រឿងត្មាតបោកដំរីសកាលពីព្រេងនាយមានស្ដេចត្មាតមួយមានពលបរិវារជាច្រើនអាស្រ័យនៅលើក្នុងព្រៃយប់មួយស្ដេចត្មាតនោះដេកយល់សប្តិឃើញថាបានចាប់ស្ដេចដំរីសមកស៊ីជាអាហារលុះភ្ញាក់ឡើងក៏ប្រើពួកពលឲ្យហើរទៅហៅស្ដេចដំរីសពួកសេនារេពលក៏ហើរសម្ដៅទៅទីលំនៅនៃស្ដេចដំរីសនោះហើយក៏ស្រែកហៅស្ដេចដំរីសថាអឺបងដំរីម្ចាស់យើងហើយហៅបងឯងទៅទីលំនៅឲ្យយើងឆាប់ឆាប់ដោយម្ចាស់យើងយល់សប្តិថាបានស៊ីសាច់បងឯងដំរីឮដូច្នោះក៏ភ័យញាប់ញ័រឥតឧបមាយំបណ្ដើលាប្រពន្ធកូនបណ្ដើនិងពលសេនាបណ្ដើដើម្បីទៅតាមពលត្មាតតាមបញ្ជារបស់ស្ដេចត្មាតលុះមកដល់ពាក់កណ្ដាលផ្លូវបានជួបនឹងសុភាទន្សាយសុភាទន្សាយក៏សួរថាស្ដេចដំរីយីបងទៅណាមកណាក៏យំសស័កស្រាំយ៉ាងនេះដំរីឆ្លើយថាបោបងសុភាអើយស្ដេចត្មាតគេយល់សពឃើញថាគេបានស៊ីសាច់ខ្ញុំឥឡូវនេះខ្ញុំទៅឲ្យគេស៊ីសាច់ហើយទន្សាយឆ្លើយថាយីបងដំរីរូបប៉ុណ្ណានៃម្ដេចក៏បងឯងសុកចិត្តឲ្យត្មាតស៊ីទៅទេយ៉ាងនេះចាំខ្ញុំទៅជួយនិយាយបងឲ្យរស់រានមានជីវិតបានស្ដាប់ស្ដេចដំរីបានលឺទន្សាយថាដូច្នេះក៏មានចិត្តត្រេកអរឲ្យហៅទន្សាយឡើងជិះលើខ្លួនដើរសម្ដៅទៅលំនៅឋានស្ដេចត្មាតលោកឃើញដំរីដើរមកដល់ស្ដេចត្មាតញញឹមញញែមរួចនិយាយថាអឺបងដំរីមកដល់ហើយយើងត្រូវស៊ីសាច់បងឯងក្នុងថ្ងៃនេះព្រោះយើងយល់សពឃើញថាបានស៊ីសាច់បងឯងពេលដែលដំរីនិងត្មាតទន្សាយក៏បានធ្វើពុតដេកលក់នៅលើខ្នងដំរីស្ដេចត្មាតក៏ស្រែកទៅកាន់ទន្សាយណាណែបងសុភាទន្សាយមកដេកអីលើខ្នងដំរីដូច្នេះចុះចេញឲ្យឆាបយើងនឹងស៊ីសាច់ដំរីឥឡូវនេះទន្សាយឆ្លើយថាឈប់ឈប់កុំអាលសិនបងនិយាយជាមួយដំរីអ្វីខ្លះអំបញ្ញមិញយើងមិនបានស្ដាប់ព្រោះរវល់តែងងុយដេកស្ដេចត្មាតឆ្លើយថាយើងយល់សពឃើញស៊ីសាច់ដំរីទន្សាយថាអឺមែនហើយអំបញ្ញមិញខ្ញុំដេកលក់មួយប្រាំងយល់សពថាបានស្រឡាញ់ប្រពន្ធស្ដេចត្មាតឯងស្ដេចត្មាតឆ្លើយថាយេបងសុភាទន្សាយយើងមិនត្រូវការឲ្យប្រពន្ធយើងទៅបងសុភាឯងទេទន្សាយថាបើឯងមិនឲ្យការយល់សពរបស់បងត្មាតឯងក៏ឥតបានការអ្វីដែរដំរីក៏មិនឲ្យបងត្មាតស៊ីដូចគ្នាត្មាតក៏ខានបានស៊ីសាច់ដំរីដោយចាញ់គល់បាយកលរបស់សុភាទន្សាយដំរីក៏វិលទៅលំនៅឋានខ្លួនវិញទន្សាយក៏បោលចូលព្រេងបាត់ទៅ។